đam chia sầm nua pi cu cấp ba tới bể đồn cứ vót miền ôn cả cả tung lóc nơi story chỉ chắc ôn phò riêng rồi nhập trời bóng tô cùng tới có chỉ nghe chú tắt nền lòng mẹ xanh chơi yên đuổi cứ sóng xa nơi cả không đa trầm chỉ nè đợt tây ស្រីចង់មានអ្នកស្ដាប់នៅរឿងក្នុងចិត្តចង់ជួយរកព្រឹកខ្ញុំសារប្រាប់ថាគាត់មកនឹងអូនមានស្នេហ៍ចូលចិត្តហើយប្រូហ្វាល់គេតាមដានហៅហើយអ្នកណាអ្នកណាឆ្លោះឆ្លងខ្លាំងអូនតាក់ទងគេឈឺចាប់រកពេលឯស្មើបងយំដែលជួយឲ្យខ្នងលួងអូនដែលស្ដាំជួយទឹកភ្នែកខ្លួនឯងខាតឡើងទុំឡងណាត់នេះបងមកជួយបងរំទុកនឹងសង្សារចាស្រីជួយមកគ្នាបងដើរទួជាមួយថ្មីណាស្រីសូមសេគូបាសេគូបាអូអូបាទៅបេះដូងគឺវត្តមានអូនកែប្រែទុំលប់នៅ story ឈឺចាប់អូនផុសរៀងរយយប់ជ្រៅបងចូលខ្លួនទៅក៏ជាអ្នកជួយទឹកភ្នែកក្នុង messenger យើងជួយគូសង្សារនៅក្រៅធម្មតាត្រឹមជាអ្នកដតីហើយនឹងស្រីចង់មានអ្នកស្ដាប់នៅរឿងក្នុងចិត្តចង់រាល់ព្រឹកខ្ញើសាប្រាប់ថាគាត់មកនឹងអូនមានស្នេហ៍ចូលចិត្តថាឲ្យប្រូហ្វាល់គេតាមដានហូរហើយអ្នកណាអ្នកណាឆ្លោះឆ្លងខ្លាំងអូនតាក់ទងគេឈឺចាប់រាល់ពេលឯស្មើបងយំតែជួយឲ្យខ្នងលួងអូនដែលស្ដាំជួយទឹកភ្នែកខ្លួនឯងខាតឡើងទុំឡងណាត់នេះបងមកជួយអូនរំទុកនឹងសង្សារចាស់ស្រីមកគ្នាបងដើរទួជាមួយថ្មីណាស្រីសូមសេគូបាសេគូបា